ាប់បាទបាទសូមអនុមោទនាបុណ្យរបស់ញោមបាសកប៉ាវផល្លានិងញោមស្រីរួមទាំងធម្មញាតធម្មមិត្តទាំងអស់ដែលបានជើញមកប៉ុនដានីណែលើតែឈ្មោះញោមប្រុសចង់ភ័យខ្លាចទៅអត់ញោមស្រីយើងសូមបុណ្យកុសលទាំងអស់គ្នានេះបានមកកោតសរសើរដែរចេះបែរប្រមូលគ្នាបានរាល់ឆ្នាំរបៀបរបៀបទេសចរបុណ្យណាណែបានទេសចរនៅខេត្តផ្សេងផ្សេងផងហើយជាពិសេសគឺមកបတ်នៅមានតើណាទៀតអត់ឬក៏ចេញទៅពេញវិញអូហ្នឹងហើយចឹងបានសូមអនុមោទនាបុណ្យហើយសង្ឃឹមថាបុណ្យកុសលដែលកើតមានសម្រាប់សិលមិញថ្ងៃនេះសូមបានជាបច្ច័យនាំមកនៅសេចក្តីសុខសេចក្តីចម្រើនដល់ពុទ្ធបរិស័ទខ្ញុំប្រុសខ្ញុំស្រីហើយនឹងធម្មញាតធម្មមិត្តទាំងអស់ហើយសូមប្រាថ្នាយ៉ាងណាក៏សូមឲ្យបានសម្រេចដូចបំណងប្រាថ្នាអាយុវណ្ណៈសុខៈពលៈពោទាំង4សម្បត្តិទាំង3សម្បត្តិមនុស្សទេពតាសម្បត្តិអស្ចារ្យព្រិនិព្វានសុខភាពល្អនឹងជាពិសេសហើយប្រកបមុខរបររត់ទទួលទានក៏សូមឲ្យបានកើតកាលវិលគុំតិចតិចសុខដុមរមនាគ្រប់ក្រុមគ្រួសារកំបីឃ្លៀងឃ្លាតខ្លាជាបការៈដតីឡាយព្រះសូមអនុមោទនាភាវេតោសាពេមង្គលមង្គលទាំងពួងចូលមានដល់អ្នករាខន្ធសាពទេវតាសូមទេវតាទាំងអស់បីបាច់ថែរក្សានៅអ្នកសពពុទ្ធានុភាវេអ្នកដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសពធម្មានុភាវេអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃានុភាវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថីភវន្តទេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលីI don't know.